កាសៈ ខ្ញុំសូមវន្តានៅព្រះជំនាទាំង5ព្រះអង្គ សូមជាបារមី ម្ចាស់ថ្លៃមកគុំនៅនាកំឡុង ទីឋាននេះណា ព្រះកតុសន្ធោ ព្រះកោណាយមនោ ព្រះកាសាកោ សមណគោតមបរមពុទ្ធោ ព្រះមេតយោពោធិសត្វថ្លៃ ព្រមទាំងព្រះធម៌ ជ្រាលជ្រៅ បវរប្រសាពេក្រៃ 84000 ព្រះធម្មខណ្ឌនោះនៃរបស់ចិនស្រីទីតីរាល់អង្គ ព្រមទាំងព្រះ សង្ឃ ប្រសាសិលត្រង់ជាបនព្រះពុនលះកាត់តណ្ហាប្រសាបំផុត ខ្ញុំសូមលំអន់កាយវាចាចិត្ត ដោយដែលចាខ្ញុំលើកហាត់បង្គំត្រៃរតសោភា សូមកំចាត់ បងសាត្រូវនានាទុំសោករោគាឲ្យវិញ្ញាទៅ